អញ្ញាធរខេត្តកំពង់ឆ្នាំងរៀបចំហេដ្ឋារចនាសម្ព័ន្ធលើដី40ហិកតាសម្រាប់សង់ផ្ទះលើគោកជួលឲ្យពលរដ្ឋដែលរស់នៅលើផ្ទះបណ្ដាយទឹក Boost Strong Power Plus Power to Win អញ្ញាធរខេត្តកំពង់ឆ្នាំងបានរៀបចំចាក់ដីទំហំ22ហិកតារៀបចំហេដ្ឋារចនាសម្ព័ន្ធបណ្ដាញទឹកភ្លើងផ្លូវប្រព័ន្ធលូអាងចម្រោះទឹកនៅលើផ្ទៃដីទំហំ40ហិកតាដែលរាជរដ្ឋាភិបាលបានអនុញ្ញាតសម្រាប់អភិវឌ្ឍសាងសង់លំនៅឋានជូនប្រជាពលរដ្ឋខ្មែរនិងខ្មែរអ៊ីស្លាមនិងជនអន្តោប្រវេសន៍វៀតណាមដែលរស់នៅលើផ្ទះបណ្ដាយទឹកឲ្យមកជួលដីសម្រាប់សង់ទីលំនៅលើគោកស្របតាមផែនការរៀបចំបណ្ដាទីរបស់រដ្ឋបាលខេត្តតួលេខនេះត្រូវបានបង្ហាញក្នុងសន្និសីទសារព័ត៌មានស្ដីពីភាពជោគជ័យក្នុងរយៈពេល5ឆ្នាំកន្លងមករបស់រដ្ឋបាលខេត្តកំពង់ឆ្នាំងរៀបចំដោយអង្គភាពអ្នកនាំពាក្យរាជរដ្ឋាភិបាលនារសៀលថ្ងៃទី26ខែមករានេះតាមរបាយការណ៍ដដែលបានឲ្យដឹងថាប្រជាពលរដ្ឋខ្មែរនិងខ្មែរអ៊ីស្លាមបានបន្លាស់ទីផ្ទះបណ្ដាយទឹកមករស់នៅលើគោកមានចំនួន2336ខ្នងផ្ទះនឹងជនអន្តោប្រវេសន៍វៀតណាមមានចំនួន1785ខ្នងផ្ទះអាញាធរខេត្តកំពង់ឆ្នាំងបានរៀបចំបន្លាស់ទីផ្ទះបណ្ដាយទឹករបស់ប្រជាពលរដ្ឋមករស់នៅលើគោកនៅតំបន់ដី40ហិកតាមានចំនួន611ខ្នងផ្ទះបន្ថែមពីនេះបែចិញ្ចឹមត្រីមានចំនួន372បែស្មើនឹង231គ្រួសារនៅត្រើយខាងកើតចំនួន179បែស្មើនឹង101គ្រួសារនៅត្រើយខាងលិចមានចំនួន193បែស្មើនឹង130គ្រួសារទូកដំបូលស្នាក់នៅអចិន្ត្រៃយ៍លើផ្ទះទឹកចំនួន80គ្រឿងស្មើនឹង80គ្រួសារអញ្ញាធរបានចុះរុះរើនិងកាត់ដំបូលចេញសម្រាប់បាន 100% Power Plus. Power to win.